ទៀនផងសុបិនជាគម្រប់4ព្រះបាទបសេនតិកោសលទ្រង់ព្រះសុបិននិមិត្តឃើញគេមិនទឹមគោធំធំទេតែគេបែរជាទឹមគោតូចតូចទៅវិញព្រះសម្មាសម្ពុទ្ធបរមសាស្តាទ្រង់ព្យាករតាមព្រះសុបិននេះថាអំណើតទៅមុខមនុស្សអ្នកចេះដឹងមានការបត់ពិសោធន៍គេមិនឲ្យទទួលធ្វើការងារធំដុំទេគឺគេយកតែក្មេងៗដែលខ្វះការបត់ពិសោធន៍ឲ្យធ្វើការម្ល៉េះហើយធ្វើការទៅមានត្រូវខ្លះខុសខ្លះដែលបង្កឲ្យមានការលំបាកជាពន់ពេកហងសុបិនជាគម្រប់5ព្រះបាទបសេនតិកោសលទ្រង់ព្រះសុបិននិមិត្តឃើញសេះមួយនោះមានមាត់ពីរទោះបីជាគេបញ្ចុកស្មៅឲ្យវាស៊ីប៉ុន្មានក៏ដោយក៏វាមិនចេះឆ្អែតដែរព្រះសម្មាសម្ពុទ្ធបរមសាស្តាទ្រង់ព្យាករតាមសុបិននេះថាអំណើតទៅមុខក្រឡាផ្ទៃក្រោមធ្វើអំពើអធម្មកម្មពន់ពេកហងឧបតុលាការផងគេកាត់ដីពុំប្រកបដោយសេចក្តីសុចរិតទៀងត្រង់យុត្តិធម៌បន្តិចណាសោះឡើយគឺគេតែងឆ្លៀតយកការកាត់ក្តីធ្វើជាឱកាសសម្រាប់ចម្រិតយកមាសប្រាក់ឬទ្រព្យសម្បត្តិរបស់គូក្តីទាំងសងខាងដោយឥតមានត្រាប្រណីឡើយទោះបីជាគូវិវាទទាំងសងខាងសុកប៉ាន់អស់ប៉ុន្មានក៏ចៅក្រមមិនចេះឆ្អែតចន់ដែរគេនៅតែប្រព្រឹត្តដូច្នេះជារហូតរីឯអ្នកកាត់ក្តីនោះទៀតសោតច្រើនតែមនុស្សក្មេងៗជាអ្នកមិនសូវមានចំណេះវិជ្ជាអ្វីជ្រៅជ្រះទេ